ស់មកដឹងពីអាការហេតុឧបករណ៍ទៅសិក្សានៅ The King University នៅទីក្រុង Melbourne ប្រទេសអូស្ត្រាលីអ្នកទាំងអស់គ្នាមានដឹងថា The King University បានចូលចំណាត់ថ្នាក់លេខ238នៅក្នុង QS World University Ranking ឆ្នាំ2024ហើយឥឡូវនេះ The King University បានប្រែហេតុឧបករណ៍សម្រាប់សិក្សានៅសាររហូតដល់ 25% ទៅលើលំដាប់សិក្សាថ្នាក់បរិញ្ញាបត្រនិងថ្នាក់អនុបណ្ឌិតគួរបញ្ជាក់ផងដែរថាសាលា The King University នឹងទទួលចុះឈ្មោះនៅខែកក្កដានិងខែវិច្ឆិកាអញ្ចឹងបើសិនជាអ្នកនាងមានចំណាប់អារម្មណ៍ចង់ទៅសិក្សានៅក្រៅប្រទេសអ្នកទាំងអស់គ្នាអាចតាមដានមកកាន់វីដេអូប្រដបានដើម្បីទទួលការប្រឹក្សាយោបល់ដោយឥតគិតថ្លៃមួយវិញទៀតបើសិនជាអ្នកនាងចង់បានព័ត៌មានបន្ថែមទាក់ទងនឹងអាការហេតុឧបករណ៍និងព័ត៌មានសិក្សានៅក្រៅប្រទេសអ្នកទាំងអស់គ្នាអាច Subscribe មកកាន់ Newsletter របស់វីដេអូប្រដបានអញ្ចឹងវីដេអូរបស់យើងក៏ឈានមកដល់ទីបញ្ចប់ជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ